នៅក្រោមស្រមោលដាំថ្នោតនិងពន្លឺប្រច័ណ្ឌស្រអាប់ជួននឹងនៅជួបគ្នាសម្ងាត់នៅក្បែរព្រៃក្រៀមពួកគេអង្គុយលើដីសើមសំលេងខ្សឹបខ្សៀវដូចជាខ្យល់ព្យុះតូចមួយកំពុងផ្ទុះឡើងក្នុងចិត្តពួកគេនិយាយអំពីទុកពីពន្ធដារអំពីគោដែលត្រូវលក់អំពីកូនដែលស្រេកឃ្លាននិងអំពីភូមិដែលកំពុងត្រូវបំផ្លាញដោយអាណានិគមភ្នែកពួកគេភ្លឺឡើងដោយកំហឹងប៉ុន្តែនៅតែមានការប្រុងប្រយ័ត្នព្រោះអ្នកស៊ើបការអាចនៅជុំវិញគ្រប់ទីកន្លែងជួនចាប់ផ្ដើមជ្រៀតរើតមិត្តជិតស្និទ្ធមនុស្សក្លាហានដែលអត់ធ្មត់មិនបានទៀតហើយនៅនាំព័ត៌មានពីភូមិជិតខាងថាកំហឹងកំពុងផ្ទុះឡើងគ្រប់ទីកន្លែងក្រមប្រច័ណ្ឌក្រុមតូចមួយជួបគ្នាពិភាក្សាពីវិធីសម្លាប់បាដេសដោយសម្លេងទាបប៉ុន្តែចិត្តរឹងមាំជួនបង្ហាញផែនទីផ្លូវនិងពេលវេលាដែលបាដេសនឹងឆ្លងកាត់ភូមិហើយពួកគេចាប់ផ្ដើមប្រមូលអាវុធសាមញ្ញកាំបិតដុំថ្មឈើចាក់ដើម្បីវឹកហាត់សម្ងាត់កំហឹងនិងសេចក្តីសង្ឃឹមកំពុងរីកដុះដាលដូចជាគ្រាប់ពន្លឺដែលនឹងឆេះខ្លាំងជាងមុនកំហឹងកាន់តែខ្លាំងហើយការរៀបចំកាន់តែច្បាស់ជួននឹងនៅជួបគ្នាលើកទី2ក្នុងព្រៃងងឹតពិភាក្សាអំពីចំនួនអ្នកដែលអាចទុកចិត្តបានពួកគេចាប់ផ្ដើមបែងចែកតួនាទីជួនដឹកនាំក្រុមវាយបកនិងនៅទទួលខុសត្រូវការស៊ើបការពួកគេតាក់ទងអ្នកក្លាហានថ្មីក្មេងវ័យក្មេងនិងកសិករដែលរងទុក្ខខ្លាំងដែលកំពុងអស់សង្ឃឹមប៉ុន្តែមានចិត្តក្លាហាននៅនាំព័ត៌មានថ្មីថាបាដេសនឹងឆ្លងកាត់ផ្លូវភូមិនៅថ្ងៃទី18មេសាដោយមានការប្រកាសតិចតួចក្រុមវឹកហាត់បន្ថែមលើព្រៃសាក់លបងការវាយបកនិងការគិតខ្លួនដោយប្រើអាវុធសាមញ្ញជួនសម្រេចថាត្រូវវាយនៅចំណុចចង្កមភូមិដើម្បីកុំឲ្យរាជរងគ្រោះប៉ុន្តែមានការព្រួយបារម្ភថាបើបរាជ័យភូមិនឹងរងគ្រោះធ្ងន់ធ្ងររាជចាប់ផ្ដើមលាក់ទំនិញនិងរៀបចំផែនការគិតខឿបន្ទាប់ពីការវាយបកការប្រុងប្រយ័ត្នកើនឡើងព្រោះមានពាក្យចចាមថាមានអ្នកក្បត់នៅក្នុងភូមិនៅចុងបញ្ចប់ពួកគេសម្រេចថាត្រូវធ្វើសកម្មភាពឆាប់ដើម្បីកុំឲ្យបារាំងដឹងជាមុនការស្បត់រួមគ្នានិងការលើកទឹកចិត្តគ្នាទៅវិញទៅមកធ្វើឲ្យចិត្តកាន់តែរឹងមាំដូចជាភ្លើងតូចមួយដែលកំពុងរីកធំឡើងរាត្រីមុនថ្ងៃបះបោរភាពតានតឹងខ្ពស់បំផុតជួននឹងនៅជួបគ្នាលើកចុងក្រោយពិនិត្យផែនការម្ដងទៀតនៅក្រោមពន្លឺប្រច័ណ្ឌស្រអាប់ពួកគេបែងចែកក្រុមច្បាស់លាស់ក្រុមវាយបកក្រុមស៊ើបការនិងក្រុមជួយកិច្ចខ្លួនដើម្បីកាត់បន្ថយគ្រោះថ្នាក់ការសាក់លបងផែនការតូចមួយនៅព្រៃដើម្បីសាកសមត្ថភាពនឹងការសម្របសម្រួលធ្វើឲ្យគ្រប់គ្នាមានជំនឿជាងមុននៅនាំព័ត៌មានថាបារាំងមានការប្រកាសបន្ថែមប៉ុន្តែមិនទាន់ដឹងពីផែនការខ្មែរជួនសម្រេចថាត្រូវវាយនៅចំណុចចង្កោមភូមិដើម្បីកុំឲ្យរាជរងគ្រោះការប្រុងប្រយ័ត្នកើនឡើងព្រោះមានអ្នកស៊ើបការនៅក្នុងភូមិធ្វើឲ្យត្រូវផ្លាក់បដូរទីតាំងជួបជាបន្តបន្ទាប់រាជចាប់ផ្ដើមលាក់ទំនិញនិងរៀបចំផែនការកិច្ចខ្លួនបន្ទាប់ពីការវាយបកការស្បត់ចុងក្រោយនិងការលើកទឹកចិត្តគ្នាទៅវិញទៅមកធ្វើឲ្យគ្រប់គ្នាមានភាពជឿជាក់រាត្រីនោះគ្មាននរណាអាចគេងលក់បានភាពតានតឹងខ្ពស់ប៉ុន្តែក៏មានការសង្ឃឹមដែលកំពុងឆេះខ្លាំងជាងមុនពេលព្រឹកថ្ងៃទី18មេសាក្រុមត្រៀមខ្លួនដោយភាពជឿជាក់និងការតាំងចិត្តខ្លាំងក្លាដើម្បីប្រឈមមុខនឹងអាណានិគមដូចជាភ្លើងដែលត្រៀមឆេះផ្ទុះពេញភូមិនៅក្នុងផ្ទះតូចមួយនៅភូមិក្រាំងលាវនាងតុនជាស្ត្រីខ្មែរម្នាក់ដែលទុក្ខវេទនាបានសរសេរលើមុខមាត់របស់នាងរាល់ព្រឹកនាងក្រោកពីដំណេកដោយខ្នងកោងនិងដៃឈឺដើម្បីធ្វើការងារផ្ទះនិងជួយគ្រួសារក្នុងភ្នែកនាងមានភាពអស់កម្លាំងប៉ុន្តែនៅតែមានភាពរឹងមាំដែលលាក់កំបាំងគ្រួសាររបស់នាងកំពុងរងទុក្ខពីពន្ធដារដែលឡើងថ្លៃនិងគ្រោះរាំងស្ងួតដែលធ្វើឲ្យវាលស្រែស្ងួតខាស់ស្ត្រីនេះត្រូវលក់គោចុងក្រោយឬឧបករណ៍ធ្វើស្រែដើម្បីបង់ពន្ធប៉ុន្តែនៅតែមិនគ្រប់គ្រាន់នាងតុនមានភាពធន់នឹងកំហាំងស្ងាត់ដែលកំពុងឆែកនៅក្នុងចិត្តប៉ុន្តែនាងមិនបង្ហាញចេញមកខាងក្រៅទេនៅពេលនាងឃើញការជិះជាន់ពីអ្នកទាពន្ធឬមន្ត្រីបារាំងភ្នែកនាងភ្លឺឡើងដោយកំហាំងប៉ុន្តែនាងត្រូវទប់ចិត្តដើម្បីការពារគ្រួសារនាងលះបង់ផ្ទាល់ខ្លួនដោយឲ្យអាហារដល់កូននិងស្វាមីខណៈខ្លួនឯងស្រេកឃ្លាន
เมียงเปคละเนียงอังกุยตามินาไอขนมพิบงงึดโดยตึกพเนกโฮปันตาเพลียมนู่เนียงกรอกลางวินโดยพิบเรื่องม่วมขังขนงแหนจุดคางหนึ่งสหกรมใจกรมแรกอาหารหนึ่งกำลังจัดได้ทว่าอ้อยเนียงมีนสังคมติกตุยโดยขนมพเนกเนียงมีนสัญญาฐานเนียงหนึ่งเหมือนเงียบสงัดจีเรียงระโหตีมีนตู้นาตีมวยได้กำปงโรงจำเนียงเนปีลอนาคตกลัวแรงสงวดกันแต่ทงวนทงโง่วิลสไรสงวดควาตึกสำนาบเกรียมสวดเฮยเรียกกันแต่หอสังคมเนกรอมปนลือแปรตึดดอกกระไดครั้งจวนหนึ่งเน่าจูบขนมดองเตียดขนมเปรย์สงัดปีนิดสถานเพียบเรียได้กำปงเตรียมเจ็ดแบบเบากำหังกำปงริกโดดาวโดยจิกรวดปนลือได้เตรียมแฉะประตูการประโมนเนโจรูมการล่างเมียนเนภูมิเจริญจึงมุนโจรูมสำงัดโดยซึบเซียวขณีในเปียยบเนาเสิร์ฟกาทาบัดเดสหนึ่งฉลองกัดเพลย์ภูมิในไทยที่ดับพรำใบเมษาโดยเมียนกาเปียไตตุยได้ถืออ่อยกรุบขณีเมียนสังคึมไตตุยกรมฝึกหัดบันแทมเดือปรีสากและบองกาวีเบาะหนึ่งกาเกตคลุนโดยปราอาวุธซามังได้ถืออ่อยจัดการแต่เรื่องวามจูนบางใจกรมวีเบาะหนึ่งกรมจุยกิกดำไปกัดบรรทอยกรุธนักบรรแต่เมียงกาปรุยบรามถาบ้าวปราเจยภูมิหนึ่งโรงกรุธทุนทงโงเรียสจับดามแลกตำหนึ่งหนึ่งเรียบจอมแพนกาเกตคลุนบรรต้อปีกาวีเบาะในเปลยบพวกเกยจูบขณีดำไม่ปีนึดอาวุธหนังซ้ำแพรกจงกราวกรอมปุลือประชันการตั้งเจ็ดอบเรียกการล่างโดยเมียนสกได้สะบัดฐานนังต่อสู้ดอจงกราวโดยจุดเพลิงโต้ยมวยได้กำปงริกทมล่างเตรียมแช่ตุกเป่งพุ่มในเปลปรึกแสงเรียดไตรมุนทั้งไงแบบเบาพิบตานตึงลางดอกกำปูลการสะระบองแพงการเลือกจงกรอยนปรีดังใบสะสมรรถเพียบหนึ่งการสำรอบสำรวลเธอไอ้กรุ๊ปขณีเมียนจำเนื้อยิงมุนจวนหนึ่งเนาปีนึดเพลือได้บาดเดสหนึ่งฉลองกัดหนึ่งเชื่อเรือจำนวนวีเบาะล้อบำพดโดยพเนกพลือโรลงโดยสังคมการประโมเนี่ยโจรวมการล่างเมียนเรียสจรานจิงมุนโจรวมสมงัดโดยซึบซิวเคลียนกรอมสรมาดามเชอเมียนกาเพยคลายปีเนี่ยกับดัดได้เตรียมพลาปโดตีตั้งจูบจีบันตอบดำไปเร็กซาสวัสดิ์เขียบเนาเสิร์ฟลือท่าบรังเมียนกาเปียบันแทมปันตายมันตวนดังปีแพนกาขมายได้ทรูไอกรุ๊ปขณีเมียนสังคมกันแต่ไทยจวนสำรักทาเตรียมวีเบาะในจุดนดจังกรวมพุ่มดำไปกำอ้อยเรียโรงกรวบหายกาแบงใจอาวุธหนึ่งการประโกลตัวในตีฉบับล้อถือไอกรุ๊ปขณีเมียนตุ่มนกเจ็ดเมียนกาจะเจกอัมปีพ่อวิบาบายปราใจปันตายกรุ๊ปขณีสำรักจะต่อสู้โดยขมียนทอยกล่อยเรียตรีมุนทั้งไงที่ดับพำใบเมษากรุ๊ปขณีเรียบจอมคล้วนหนึ่งสำรากดับใบรักษากำลังปันตายเพียบตานตั้งถือไอขมียนนาอาจเกงโลกบานการสะบัดจงกล่อยหนึ่งการเลือกตึกจัดขณีทวิงตะโมบังเกิดเพียบเจือเจโดยจะเพลืองได้เตรียมแฉะทุกเป่งภูมิระเปรปรึกษา